14អាប់រ៉ាមដើរតាមការបង្ហាញផ្លូវរបស់ព្រះគម្ពីរលោកុបាតជំពូក12ខ1ដល់ខ8សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តឧបសគ្គសម្ភារៈដែលត្រូវការម៉ាស់ក្រដាសឈ្មោះរួចមួយចំនួនប្រើម៉ាស់ដើម្បីបិទភ្នែករបស់កុមារគ្រប់គ្នាគ្រូត្រូវដាក់ក្រដាសនៅលើឥដ្ឋហើយប្រាប់កុមារថាវាជាគ្រាប់បែកគ្រូនឹងដឹកនាំកុមារទាំងអស់ឲ្យដើរទៅក្នុងថ្នាក់រៀនដោយមិនឲ្យជន់លើក្រដាសគ្រាប់បែកនោះទេដូច្នេះវាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការស្ដាប់តាមការណែនាំរបស់គ្រូប្រសិនបើកុមារណាម្នាក់មិនស្ដាប់តាមការណែនាំរបស់គ្រូហើយជន់លើក្រដាសគ្រាប់បែកនោះល្បែងនេះនឹងចប់ប្រសិនបើកុមារទាំងអស់មិនបានដើរជន់លើក្រដាសគ្រាប់បែកទេនោះពួកគេនឹងឈ្នះល្បែងនេះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាពួកគេត្រូវតែដើរតាមការដឹកនាំរបស់គ្រូដូច្នេះពួកគេនឹងមិនជន់លើគ្រាប់បែកនោះទេក៏ដូចគ្នានេះដែរយើងត្រូវតែដើរតាមទិសដៅរបស់ព្រះពីព្រោះទ្រង់តែងតែការពារដល់យើងថ្ងៃនេះយើងនឹងរៀនពីបុរសម្នាក់នៅក្នុងព្រះគម្ពីរដែលដើរតាមការដឹកនាំរបស់ព្រះការណែនាំមេរៀនបើសិនជាមាននរណាម្នាក់មកប្រាប់អ្នកឲ្យរើទៅនៅទីតាំងផ្សេងដោយមិនបានប្រាប់ពីទីតាំងជាក់លាក់ដែលអ្នកត្រូវទៅនោះតើអ្នកនឹងធ្វើដូចម្តេចតើអ្នកនឹងចាក់ចេញពីក្រុមគ្រួសារផ្ទះសម្បែងមិត្តភ័ក្តិនិងអ្វីៗគ្រប់យ៉ាងដែលអ្នកមានដើម្បីសុខចិត្តទៅកាន់ទីកន្លែងថ្មីដែលអ្នកមិនស្គាល់នោះដែរឬទេថ្ងៃនេះយើងនឹងរៀនពីបុរសម្នាក់ដែលបានលះបង់ផ្ទះសម្បែងរបស់គាត់ដើម្បីស្ដាប់តាមព្រះជាម្ចាស់ពីព្រោះគាត់បានជឿថាព្រះគឺជាអ្នកដឹកនាំផ្លូវរបស់គាត់រឿងនៅក្នុងព្រះគម្ពីរនៅថ្ងៃនេះគឺនិយាយពីបុរសម្នាក់ឈ្មោះថាអាប់រ៉ាមបានធ្វើដំណើរជាមួយប្រពន្ធឪពុកនិងកូនប្រុសរបស់គាត់ដោយបានចាក់ចេញពីផ្ទះរបស់គាត់នៅទៅកាន់ទីក្រុងហារ៉ាននៅពេលដែលក្រុមគ្រួសាររបស់គាត់បានតាំងទីលំនៅនៅហារ៉ានរួចរាល់ហើយអាប់រ៉ាមបានគិតថាគាត់នឹងត្រូវរស់នៅទីនេះពេញមួយជីវិតរបស់គាត់តែម្ដងប៉ុន្តែនៅថ្ងៃមួយនៅពេលដែលគាត់មានអាយុ75ឆ្នាំព្រះបានមានបន្ទូលឲ្យគាត់ចាក់ចេញពីទីក្រុងដែលគាត់បានហៅថាជាផ្ទះព្រមទាំងក្រុមគ្រួសារដែលបានតាំងទីលំនៅជាមួយនឹងគាត់នោះទ្រង់បានប្រាប់អាប់រ៉ាមថាទ្រង់នឹងបង្ហាញអាប់រ៉ាមនៅទឹកដីថ្មីមួយទៀតដូច្នេះអាប់រ៉ាមនិងប្រពន្ធបានរៀបចំសម្លៀកបំពាក់និងសម្ភារៈប្រើប្រាស់ព្រមទាំងប្រមូលវង្សសត្វរបស់គាត់ទៅជាមួយផងដែរហើយគេក៏បានសុំឲ្យក្មួយរបស់អាប់រ៉ាមឈ្មោះឡុតបានទៅជាមួយនឹងពួកគេផងដែរបន្ទាប់មកពួកគេក៏បានចាប់ផ្ដើមធ្វើដំណើរទៅកាន់ទីកន្លែងដែលព្រះបាននាំគេទៅអាប់រ៉ាមព្រមទាំងប្រពន្ធនិងក្មួយរបស់គាត់បានដើរហើយដើរទៀតនៅក្នុងដំណើររបស់ពួកគេនេះនៅក្នុងអំឡុងពេលនោះការធ្វើដំណើរផ្លូវឆ្ងាយគឺមានគ្រោះថ្នាក់ណាស់ជាពិសេសនៅពេលដែលត្រូវធ្វើដំណើរជាមួយនឹងវង្សសត្វពីព្រោះនឹងមានចោរចូលមកលួចសត្វរបស់ពួកគេពេលខ្លះពួកចោរបានវាយធ្វើបាបដល់ម្ចាស់របស់សត្វទាំងនោះដើម្បីឲ្យពួកគេអាចលួចយកសត្វទាំងនោះនិងទ្រព្យសម្បត្តិរបស់ពួកគេថែមទៀតផងប៉ុន្តែអាប់រ៉ាមបានទុកចិត្តព្រះដោយឲ្យទ្រង់ជាអ្នកដឹកនាំផ្លូវគាត់ពួកគេបានធ្វើដំណើរអស់រយៈពេលជាច្រើនថ្ងៃរហូតដល់ពួកគេបានទៅដល់កន្លែងដែលព្រះបាននាំគេទៅនោះហើយនៅទីបំផុតពួកគេក៏បានទៅដល់ទឹកដីថ្មីដែលជាផ្ទះរបស់ពួកគេហើយព្រះបានការពារគេតាំងពីចេញដំណើររហូតមកនៅពេលដែលអាប់រ៉ាមចេញដំណើរមកគាត់មិនមានផែនទីនោះទេគាត់បានចាក់ចេញពីផ្ទះរបស់គាត់នៅហារ៉ានដើម្បីធ្វើដំណើរទៅកាន់កន្លែងមួយដែលព្រះបានសន្យាថានឹងប្រទានដល់គាត់បើទោះបីជាអាប់រ៉ាមមិនដឹងថាគាត់នឹងទៅកន្លែងណាឬទៅដោយរបៀបណាក៏ដោយប៉ុន្តែគាត់បានទុកចិត្តដល់ព្រះថាទ្រង់គឺជាអ្នកនាំផ្លូវរបស់គាត់ហើយព្រះជាម្ចាស់ក៏បានជ្រាបយ៉ាងច្បាស់ផងដែរថាទ្រង់នឹងនាំអាប់រ៉ាមទៅណាតាំងពីពេលដែលគាត់បានចាក់ចេញពីហារ៉ានមកម្លេះបើទោះបីជាអាប់រ៉ាមមិនដឹងពីការនេះក៏ដោយការណែនាំរបស់ព្រះគឺតែងតែធ្វើឲ្យយើងមានទំនុកចិត្តជានិច្ចយើងរាល់គ្នាសុទ្ធតែត្រូវការណែនាំរបស់ព្រះមនុស្សគ្រប់គ្នាមិនដូចគ្នានោះទេយើងជួបនឹងបញ្ហាផ្សេងគ្នាមានក្រុមគ្រួសារខុសៗគ្នានិងមានសេចក្តីតម្រូវការខុសៗគ្នាផងដែរប៉ុន្តែព្រះតែងតែយកចិត្តទុកដាក់ជាមួយនឹងយើងរាល់គ្នាជានិច្ចហើយទ្រង់តែងតែចង់ធ្វើជាអ្នកនាំផ្លូវពិសេសសម្រាប់គ្រប់គ្នាព្រះអាចនាំយើងឲ្យធ្វើនៅអ្វីដែលយើងនឹកស្មានមិនដល់ប៉ុន្តែទ្រង់គឺជាអ្នកនាំផ្លូវដ៏ល្អបំផុតពីព្រោះទ្រង់ជ្រាបពីអ្វីគ្រប់យ៉ាងដែលបានកើតឡើងនិងអាចនឹងកើតឡើងចំពោះយើងគ្រប់គ្នាព្រះទ្រង់គឺល្អបំផុតដែលដឹកនាំយើងឲ្យឆ្លងកាត់រឿងគ្រប់យ៉ាងនៅក្នុងជីវិតហើយអ្វីដែលយើងត្រូវធ្វើគឺទុកចិត្តនិងដើរតាមការដឹកនាំរបស់ទ្រង់មិនថាទ្រង់នាំយើងទៅទីណានោះឡើយ
សំណួរពិភាក្សា1តើអាប់រ៉ាមកំពុងរស់នៅឯណានៅពេលដែលព្រះបានឲ្យគាត់ផ្លាស់ទីលំនៅនោះ2តើអ្នកណាខ្លះដែលចេញដំណើរទៅជាមួយនឹងអាប់រ៉ាម3ហេតុអ្វីបានជាការធ្វើដំណើរផ្លូវឆ្ងាយនៅជំនាន់នោះមានគ្រោះថ្នាក់4នៅពេលដែលអាប់រ៉ាមទុកចិត្តថាទ្រង់គឺជាអ្នកនាំផ្លូវរបស់គាត់តើមានរឿងអ្វីកើតឡើង5តើអ្នកណាដែលអ្នកអាចទុកចិត្តឲ្យធ្វើជាអ្នកនាំផ្លូវរបស់អ្នកបានល្បែងកំសាន្តស្វែងរកក្រុមសម្ភារៈដែលត្រូវការក្រដាស់ដែលសរសេរពាក្យថាឆ្មាឆ្កែគោជ្រូកមាន់ទាមួយចំនួនឲ្យក្រដាស់ដែលបានសរសេរឈ្មោះសត្វនៅលើនោះទៅកុមារម្នាក់មួយសន្លឹកនៅពេលដែលគ្រូរាប់1 2 3កុមារមានពេល2នាទីក្នុងការស្វែងរកក្រុមរបស់ពួកគេដោយធ្វើសំឡេងសត្វដែលគេចាប់បានពួកគេមិនអាចនិយាយឈ្មោះសត្វឬក៏បង្ហាញក្រដាស់ដែលគេចាប់បាននោះទេ2នាទីក្រោយមកគ្រូនឹងនិយាយថាឈប់ហើយកុមារគ្រប់គ្នាត្រូវតែអង្គុយចុះគ្រូនឹងឆែកមើលក្រដាស់ដែលពួកគេមានថាត្រូវតាមក្រុមដែរឬទេក្រុមណាដែលអង្គុយត្រូវតាមក្រដាស់ដែលពួកគេមានក្រុមនោះនឹងឈ្នះល្បែងនេះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាពួកគេនឹងធ្វើបានល្អប្រសិនបើគេធ្វើតាមការណែនាំរបស់គ្រូនៅពេលដែលយើងដើរតាមការណែនាំរបស់ព្រះនោះយើងនឹងជោគជ័យគ្រប់ភារកិច្ចទាំងអស់ដែលយើងធ្វើខគម្ពីរចងចាំព្រះគម្ពីរសុភាសិតជំពូកទី16ខ3ចូលទុកដាក់អស់ទាំងការងារឯងនៅនឹងព្រះយេហូវ៉ាចុះនោះអស់ទាំងគំនិតរបស់ឯងនឹងបានសម្រេចហត្ថកម្មអាប់រ៉ាមដើរតាមការបង្ហាញផ្លូវរបស់ព្រះសម្ភារៈដែលត្រូវការសំបពុំក្រដាស់ហត្ថកម្មខូលឺទៀនកន្ត្រៃនិងកៅបិទចែកក្រដាស់ហត្ថកម្មឲ្យកុមារម្នាក់មួយរួចឲ្យពួកគេផាត់ពណ៌ឲ្យសិស្សសរសេរនៅខគម្ពីរចងចាំនៅលើរូបវ៉ាលីនោះសូមកាត់រូបទាំងអស់ចេញមកហើយបិទភ្ជាប់វ៉ាលីនោះចូលគ្នាដាក់សម្ភារៈផ្សេងៗចូលទៅក្នុងវ៉ាលីនោះសូមពន្យល់កុមារថាអាប់រ៉ាមទុកចិត្តព្រះជាអ្នកនាំផ្លូវរបស់គាត់នៅពេលដែលគាត់បានចាក់ចេញពីទឹកដីកំណើតរបស់គាត់ចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ